បាទសូមស្វាគមន៍ប្រិមត្តអ្នកគ្នាបានមកកាន់ឆានែលមីឌៀមយូរបស់ខ្ញុំបាទគណៈពេលនេះនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាការពិតនឹងចង្អុលក្រោយការរិះគន់ផាំងផាំងពីលោកបងរួចមកស្រាប់តែមានការបកស្រាយថាក្រុមបង្រៀននេះគ្រាន់តែជាបាទពុកម៉ែបងប្អូនប្រិមត្តអ្នកគ្នាបាទសូមជួយចិះសៀមអ្នកមួយ Subscribe ពីជឿនឹងគណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តទៀតប្រចាំថ្ងៃបាទសូមរីសម្រាប់ជាមួយខ្ញុំបាទដូចតទៅនេះមៃរួយជាម្ចាស់ក្រុមហ៊ុនគ្រឿងសម្អាងរួយអ៊ីនវិននីធីខអធីឌីដែលមានរហស្សនាមថាមៃរួយ បានផ្លាស់ប្ដូរជីវិតយ៉ាងឆាប់រហ័សរយៈពេលតែមួយឆ្នាំអាចកសាងជីវិតថ្មីបានដោយមិនគួរឲ្យជឿមកទល់ពេលនេះម៉ែរួយមានក្រុមហ៊ុនមួយដល់ល្បីល្បាញមានលុយឡានវិឡាដល់ធំស្គងស្កៃមានគេឈ្មោះដល់ល្បីល្បាញមានអ្នកគាំទ្រ នឹងអ្នកស្រឡាញ់ម៉ែរួយរាប់សិបសែននាក់នាពេលថ្មីថ្មីនេះមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពេលដែលគេបានសំទោសដែលគេបានគេម៉ែរួយបង្ហោះរូបភាពមួយចំនួនអមជាមួយនឹងសារមួយចំនួន ដោយបញ្ជាក់ថាត្រូវបានគណៈធម្មយុត្តនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្រេចតែងតាំងជាទីប្រឹក្សាផ្ទាល់ភ្លាមៗនោះក៏មានការប្រតិកម្មពីគណៈនៃ Facebook អៀសំបានឲ្យដឹងថាហឺស្រុកខ្ញុំកើតជំងឺមហារីកដំណាក់កាលចុងក្រោយប្រកាសណាស់អាត្មាអញ ដែលកឹកដាកឹកអង្គុយកឹកជុះកឹកនោះតែមិនយល់អាម៉េចបានជាគណៈសង្ឃធម្មយុត្តមួយទាំងមូលរកលោកសង្ឃធ្វើទីប្រឹក្សាមិនបានបែរជាយកអ្នកលុលេនិងគ្រូមហាជោគនេះមកធ្វើជាទីប្រឹក្សាទៅវិញគិតទៅសម្បត្តិត្រឹមអ្នកលុលេ អនឡាញនឹងទុះទាយជោគជាំក៏អាចក្លាយជាទីប្រឹក្សាសម្ដេចសង្ឃស្រុកខ្មែរបានរឿងអីដែលធម៌ព្រះពុទ្ធយ៉ាងណាមិញភ្លាមភ្លាមនោះក៏មានគណៈនៃឈ្មោះមហាខេមមាសំទោសមហា ខេមមេត្តាបានខមមិនបកស្រាយឧបាសកឧបាសិកាពុទ្ធសាសនិករូបបរមមិនមែនជាទីប្រឹក្សាផ្នែកផ្ដោតយោបល់ពុទ្ធសាសនាទេហើយក៏មិនពាក់ព័ន្ធនឹងការបកស្រាយផ្នែកទ្រឹស្ដីរបស់ព្រះពុទ្ធជាម្អងម្ចាស់ដែរ ប៉ុន្តែជាអ្នកដែលតំណាងតែងតាំងទំនុកបំរុងសាសនាមានជាអតិបច្ច័យសម្រាប់ការកសាងចង្ហាន់ឬសម្ភារៈផ្សេងៗទៀតសម្រាប់ទ្រទ្រង់ដល់ព្រះសង្ឃនិងហេរចនាសម្ព័ន្ធក្នុងវត្តជាដើមគេសរសេរច្បាប់ពីក្រមងារ បាទពុកម៉ែបងប្អូនប្រិមិត្តអរគុណបាទគឺតកតងជាមួយនឹងបាទម៉ែរួយនិងគ្រូម៉ែជុកជួមបាទពេលនេះបានខ្លាយតែងតាំងជាបាទទីប្រឹក្សាបាទជាចុងបញ្ចប់នៃព័ត៌មាននេះគឺសូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទ រកកំហុសកុសលទាំងឡាយឬក៏មានពាក្យលឹកខ្វះខាតចំណុចណាមួយនេះគេអានព័ត៌មានទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា